លោកវ្លាឌីមៀពូទីននឹងធ្វើដំណើរទស្សនកិច្ចនៅប្រទេសកូរ៉េខាងជើងនិងប្រទេសវៀតណាមនាប៉ុន្មានសប្តាហ៍ខាងមុខនេះបើយោងតាមការចុះផ្សាយដោយកាសែតរុស្ស៊ី Vedomosti នៅថ្ងៃទី10ខែមិថុនាឆ្នាំ2024ភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាលោក Alexander Matseo Kora អគ្គរដ្ឋទូតរុស្ស៊ីប្រចាំកូរ៉េខាងជើងបានបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោកពូទីននៅក្រុងព្យុងយ៉ាងគឺជាព័ត៌មានពិតដែលនឹងកើតឡើងគណៈពេលមន្ត្រីនៃសម្ព័ន្ធមិត្តទាំងពីរកំពុងរៀបចំគម្រោងជំនួបនេះយ៉ាងសកម្មកាសែត Vedomosti ថាលោកពូទីននិងលោកគីមចុងអ៊ុនទំនងជាពិភាក្សាអំពីការទទួលយកពលករចំណាក់ស្រុកពីកូរ៉េខាងជើងឲ្យចូលបម្រើការងារនៅរុស្ស៊ីខណៈដែលរុស្ស៊ីកំពុងខ្វះខាតកម្លាំងពលកម្មជាខ្លាំងដោយសារតែសង្គ្រាមនៅអ៊ុយក្រែនកាសែត Vedomosti បានផ្សាយទៀតថាបន្ទាប់ពីជួបលោកគីមចុងអ៊ុនរួចនោះមេដឹកនាំរុស្ស៊ីនឹងបន្តដំណើរភ្លាមៗទៅកាន់ប្រទេសវៀតណាមតែម្ដងយ៉ាងណាមិញពាក់ព័ន្ធនឹងការបរិឆេទផ្លូវការនៃជំនួបដែលនឹងត្រៀមធ្វើឡើងទាំងនេះមិនត្រូវបង្ហើបឲ្យសាធារណៈដឹងឮនោះឡើយកាលពីខែកញ្ញាឆ្នាំ2023លោកគីមចុងអ៊ុនបានទៅរុស្ស៊ីជួបជាមួយលោកពូទីននៅទីនោះលោកបានទៅទស្សនកិច្ចនៅមជ្ឈមណ្ឌលបាញ់បង្ហោះយានអវកាស Vostochny របស់រុស្ស៊ីហើយកាលនោះលោកពូទីនធ្លាប់សន្យាជួយក្រុងព្យុងយ៉ាងក្នុងការកសាងប្រព័ន្ធផ្កាយរណបសូមជម្រាបថាដំណើរទស្សនកិច្ចដំបូងនឹងតែម្ដងគត់របស់លោកពូទីននៅក្នុងប្រទេសកូរ៉េខាងជើងគឺនៅអំឡុងឆ្នាំ2000ក្រោយការឡើងកាន់តំណែងលើកដំបូងជាប្រធានាធិបតីរុស្ស៊ីក្រោយការវាយលុកឈ្លានពានអ៊ុយក្រែនរុស្ស៊ីបានបោះជំហានបន្ថែមទៀតក្នុងការរឹតចំណងមិត្តភាពជាមួយកូរ៉េខាងជើងព្រមទាំងបណ្ដាសម្ព័ន្ធមិត្តដទៃទៀតដែលមានអធិភាពនឹងសហរដ្ឋអាមេរិកដូចជាប្រទេសអ៊ីរ៉ង់ជាដើមចំណងមិត្តភាពដែលរុស្ស៊ីកំពុងព្យាយាមបង្កើតនេះកំពុងក្លាយជាក្តីកង្វល់ជាខ្លាំងចំពោះបណ្ដាប្រទេសលោកខាងលិច